បាទមនោរម្យក៏សូមគោរពលំអរកាយជំរាបសួរទាំងបងប្អូនទាំងក្នុងនិងក្រៅប្រទេសបាទហើយថ្ងៃនេះដែរមនោរម្យក៏សូមពំនាំនូវព័ត៌មានថ្មីមួយបាទដែលពាក់ព័ន្ធនឹងកញ្ញាពេជ្រសុភាបាទហើយព័ត៌មាននោះគឺដាក់ថាពេជ្រសុភាមិនប្រកាន់ខ្លួនហ៊ានធ្វើរឿងមួយនេះដែលតារាមួយចំនួនមិនហ៊ានធ្វើដាក់អ្នកគ្រប់គ្រងបាទចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយមុននឹងតាមដានក៏សូមជួយ Subscribe Channel ខ្ញុំបាទហើយបន្តមកចុចរូបកណ្ដឹងបាទដើម្បីបានព័ត៌មានថ្មីថ្មីនិងល្អល្អពាក់ព័ន្ធនឹងតារាក៏ដូចជាព័ត៌មានកីឡាព័ត៌មានហួសចិត្តប្លែកប្លែកបាទហើយសូមតាមដានអស់គ្នាបាទពីមួយថ្ងៃទៅមួយថ្ងៃប្រជាប្រិយភាពរបស់តារាស្រីជួរមុខអ្នកនាងពេជ្រសុភាហាក់កាន់តែកើនឡើងមិនដែលថយនោះទេហើយចំណែកបទចម្រៀងរបស់នាងវិញតែងតែទទួលបានការគាំទ្រយ៉ាងច្រើនជានិច្ចយ៉ាងណាមិញម្ចាស់បទ What's Your Name រូបនេះទោះបីជានាងមានឈ្មោះល្បីល្បាញទូទាំងប្រទេសក៏ពិតមែនប៉ុន្តែនាងមិនដែលញញើតធ្វើរឿងមួយដែលតារាមួយចំនួនមិនដែលនឹងមិនហ៊ានធ្វើដាក់អ្នកគាំទ្រនោះទេបាទក្នុងនោះផងដែរកំឡុងពេលសម្ដែងនៅលើឆាកតន្ត្រីមួយអ្នកនាងពេជ្រសុភាបានធ្វើរឿងមួយបាទដល់គួរឲ្យខ្ញាក់ផ្អើលមែនទែនគឺនាងបានយកទឹកដែលអ្នកគាំទ្ររបស់នាងផឹកហើយយកមកផឹកបន្តធ្វើប្រងើយនៅលើឆាកហាក់គ្មានញញើតនិងប្រកាន់ខ្លួនជាតារាបន្តិចសោះបាទគួរបញ្ជាក់ផងដែរថាអ្នកនាងពេជ្រសុភាបន្ទាប់ពីនាងចាប់ផ្ដើមប្រឹងប្រែងស្ដារប្រជាប្រិយភាពរបស់នាងជាថ្មីមកបានធ្វើសំទុំបានខើបានឲ្យឃើញថាទោះបីជានាងកាន់តែមានឈ្មោះល្បីប៉ុន្តែតារារូបនេះកាន់តែបន្តៀបខ្លួនរបស់នាងឲ្យកាន់តែស្និទ្ធជាមួយនឹងអ្នកគ្រប់គ្រងជានិច្ចបាទនេះគឺព័ត៌មានពាក់ព័ន្ធនឹងកញ្ញាពេជ្រសុភាបាទដែលគាត់មិនប្រកាន់ខ្លួនគឺគាត់បានយកទឹកដែលអ្នកគ្រប់គ្រងដែលគាត់ញ៉ាំហើយហ្នឹងបាទគឺគាត់យកមកញ៉ាំបន្តធ្វើប្រងើយបាទសូមមើលកម្រងរូបភាពទាំងអស់គ្នាជាមួយនឹងខ្ញុំបាទនេះគឺអ្នកនាងពេជ្រសុភាបាទនេះបាទគឺទឹកដែលអ្នកគ្រប់គ្រងញ៉ាំហើយបាទហើយឲ្យគាត់ញ៉ាំហ្នឹងបាទបាទហើយព័ត៌មាននេះខ្ញុំបានសូមបញ្ចប់ទៅត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាហើយក៏សូមអរគុណសម្រាប់ការ Subscribe បាទហើយ Channel មនោរម្យសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា